ម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំស៊ីណាគឺជាបុគ្គលិកផ្នែកបងរំលោះនៅក្នុងហាងម៉ូតូហុងដាឆៃហ៊ីថ្ងៃនេះឲ្យខ្ញុំមានវីដេអូថ្មីមួយមកនិយាយអំពីសេវាកម្មបងរំលោះបងប្អូនមួយចំនួនតែងតែឆ្ងល់ថាតើការដាក់ពាក្យបងរំលោះតើត្រូវការឯកសារអីខ្លះចុះសម្រាប់ឯកសារគឺតម្រូវឲ្យមានបែងចែកជា2សម្រាប់អ្នករោស៊ីនិងអ្នកធ្វើការហើយសម្រាប់អ្នករោស៊ីវិញគឺតម្រូវគាត់មានអត្តសញ្ញាណ1ហើយនិងសភៅគ្រួសារ1ហើយសម្រាប់អ្នកធ្វើការវិញគឺតម្រូវគាត់មានឯកសារ4មុខគឺអត្តសញ្ញាណ1សភៅគ្រួសារការងារនិងចុងសន្លឹកបើកប្រាក់ខែរបស់គាត់ហើយសម្រាប់បងប្អូនដែលតែងតែចង់ដាក់ពាក្យបងរំលោះម៉ូតូអាចតាក់ទងមកហាងលក់ម៉ូតូហុងដាឆៃហ៊ីបានគឺនៅខាងជើងផ្សារអង្គសំនៅជាប់ធនាគារ AC ដែរហើយសម្រាប់លេខទូរស័ព្ទរបស់ហាងគឺមាន2ប្រព័ន្ធទី1គឺ0969450និង0080ហើយខ្សែទៀតគឺ0974474499បើសិនជាបងប្អូនចាប់អារម្មណ៍នៅសេវាកម្មបងរំលោះម៉ូតូគឺអាចតាក់ទងមកហាងលក់ម៉ូតូហុងដាឆៃហ៊ីបានសូមអរគុណសូមជម្រាបលា